chọn lôi ngày năng chăng sai đang vào việc thư cách tầm giá ngày là tiền bài tha vi tha mà có năng giờ phần ngày hai ngày tiền tập là hồ thế mà để lụa năng trong tầm lấy mà pay tầm bảy mơn thèm con tao nhắm mấy ban thật tua ban và bạn lôi pi mơn tại mặt đo mà cốt nó nên ấy bán sao để mấy ban mặt đo ពុតជាខ្លាំងមែនស្ត្រីស្រស់សោភាហ៊ុនគឹមឡានិងគូកនដែលធ្វើជួបភ្លៀងពេញខេត្តកណ្ដាលព្រោះអាងខ្នងធំធំទូមានដេកាបញ្ជាឲ្យចូលខ្លួនច្រានដងក៏ដោយសមត្ថកិច្ចខេត្តកណ្ដាលមិនអាចធ្វើអ្វីបានប្រូវីដាទឹកស្ព្រីងបង្គោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ ខេត្តកណ្ដាលគ្រួសាររងគ្រោះដោយចាញ់បោកនិងអបាយកលដល់កខ្វក់របស់បកគលពីរនាក់ដាក់អន្ទាក់លួងលោមរៀបជាប្រព័ន្ធដើម្បីយកប្លង់ដីទៅដាក់បញ្ចាំហើយប្រមូលលុយរត់បាត់ស្រមោលធ្វើឲ្យម្ចាស់ដីរងទុក្ខវេទនាជុំពធនាគារប្លង់ដីត្រូវបានអ្នកដទៃកាន់កាប់បើយោងតាមលិខិតរបស់អយ្យការអមសាលាដំបងខេត្តកណ្ដាលចុះនៅថ្ងៃទី23ខែសីហាឆ្នាំ2023ដែលចេញដោយព្រះរាជអាជ្ញាលីស្រេង គឺដេកាបញ្ជាហ៊ុនគឹមឡាភេទស្រីអាយុ33ឆ្នាំឲ្យចូលខ្លួនដើម្បីសាកសួរពាក់ព័ន្ធនឹងករណីលួចប្រាក់តែរហូតដល់ពេលនេះហ៊ុនគឹមឡារូបនេះមិនព្រមចូលខ្លួនតាមដេកាកំណត់កិច្ចវេសជាច្រើនដងថែមទាំងបោះពាក្យសម្ដីតាមបណ្ដាញសង្គមវាយប្រហារថ្នាក់ដឹកនាំផ្កាយ3ម្នាក់សូមលក្ខណៈមិនបញ្ចេញឈ្មោះប្រភពម្ចាស់ដីដែលរងគ្រោះបានប្រាប់ធីនអឹមឲ្យដឹងថាសមត្ថកិច្ចខេត្តកណ្ដាលពិតជា មិនសូវមានសមត្ថភាពឬឥទ្ធិពលណាចាប់បកគលហ៊ុនគឹមឡាស្របមានទាំងដេកាពីតុលាការច្រើនដងក្តីព្រោះថាពួកទាំងនេះសោកចិត្តយកលុយទៅរត់ការខាងលើមិនសោកចិត្តយកគោលនយោបាយណាមួយដើម្បីដោះស្រាយសោះប្រភពបន្តទៀតថាជាងនេះទៅទៀតតាមរយៈការផ្សព្វផ្សាយនេះសូមថ្នាក់ដឹកនាំមេត្តាចេញអធិបញ្ជាណាមួយដើម្បីឲ្យមានតម្លាភាពឲ្យចូលខ្លួនដោះស្រាយថាណោណា មួយជាអ្នកបោកប្រាស់ធីនអឹមមិនអាចស្នើសុំការបំភ្លឺណាមួយពីភាគីហ៊ុនគឹមឡានិងគូកននៅឡើយទេជាពិសេសមន្ត្រីនគរបាលដែលទទួលផែនខាងលើនេះដូច្នេះយើងខ្ញុំរងចាំការបំភ្លឺប្រសិនបើមានអង្គភាពធីនអឹមគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតដោយមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វេប្រហែសលើការវាយតម្លៃគុណសម្បត្តិ របស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពល្មើសច្បាប់ឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រណិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រ ប្រូវីដាទឹកស្ព្រីងបង្គោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ